ជឿមកនិយាយគ្នាសតថា plan ទៅដើរលេងលក្ខណៈ chill chill បែប relax មានណាទៅមួយកំពូលមនុស្សចាភ្លៀងផងបែកកង់ម៉ូតូផងញាក់សាច់និយាយទៅមួយអាទិត្យមុនហ្នឹងគឺខ្ញុំដឹកម៉ាក់ខ្ញុំដើរលេងហើយអាទិត្យនេះគឺខ្ញុំដឹកមិត្តភក្តិខ្ញុំដើរលេងម្ដងប៉ុន្តែចាអត់ដូចអីដែលរំពឹងទុកសោះលក្ខណៈថាអញ្ចេះចង់ទៅ remake អាប្លង់ដែលខ្ញុំថតជាមួយម៉ាក់ខ្ញុំកាលមុនណាណានិយាយទៅគឺ vibe កន្លែង view អាផ្លូវថ្មីគេហ្នឹងគឺស្អាតខ្លាំងមានណាដល់ពេលខ្ញុំដឹកមិត្តភក្តិខ្ញុំទៅដល់កន្លែងហ្នឹងគឺភ្លៀងជោកហ្មងហើយភ្លៀងតែម្ដុំហ្នឹងឯងហើយពេលចេញផុតពីកន្លែងហ្នឹងណាពួកខ្ញុំក៏តម្រង់ទៅឆ្នេរអង្កោលរបៀបថាយើងចង់ជិះទៅតាមឆ្នេរសមុទ្ររហូតអីអញ្ចឹងណាចា មានណាទៅដល់ឆ្នេរហ្នឹងគឺថាមេឃងងឹតអួលអាប់ខ្យល់បក់ឡើងប៉ោងមនុស្សតែម្ដងនិយាយទៅគឺថាគ្មានបានធ្វើអីទេរបៀបថាយើងគ្រាន់តែឈប់ម៉ូតូមកផ្លែតអីអញ្ចឹងណាហើយទៅក៏នាំគ្នាទៅផ្សារក្តាមរបៀបថាទៅរកទិញអីញ៉ាំពេលថ្ងៃត្រង់អីចឹងទៅហ្នឹងហើយពេលដែលចូលផ្ញើម៉ូតូទិញអីញ៉ាំហើយហើយអញ្ចឹងណាចាចេញមកវិញម៉ូតូបែកកង់នៅជាប់កន្លែងផ្ញើម៉ូតូហ្នឹងមានគេប៉ះកង់ចាអញ្ចឹងអីមិនដឹងទៅអូទៅរកជាងនៅណាទេហើយម៉ូតូនេះអន់រងសបកនឹងខ្លាំងហ្មងប៉ះអីតិចតួចគឺស្ប៉ែតហើយសំខាន់ហ្នឹងគឺវាប៉ែតដូចជាជៀនយើងអូអត់រួចហ្មងវាចឹងហើយបន្ទាប់ពីប៉ះកង់ហើយណាពួកខ្ញុំក៏ទៅរៀបតុរៀបកៅអីមាត់ឆ្នេរយើងញ៉ាំបាយថ្ងៃត្រង់អីចឹងណាចាខែនេះគឺថាមកពងញ៉ាំឡើងឆ្ងាញ់ហ្មងវាទិញកន្លែងអ៊ំហ្នឹងដូរម៉ួយចឹងទៅកន្លែងហ្នឹងឆ្ងាញ់របស់គេហើយអាបកងបកាស្អីនេះចាមកផ្អប់តាំងមើលនេះឡើងជាតិហ្មងហើយបន្ទាប់ពីញ៉ាំបាយថ្ងៃត្រង់ហើយពួកខ្ញុំក៏តម្រង់ទៅកពតហ្មងដោយសារតែអត់មាន plan ថាត្រូវដើរលេងនៅកែបនឹងទៀតទេដោយសារតែយើងដើរធ្លាប់ដើរហើយអស់ចឹងណាចឹងទៅក៏ទៅក៏ផឹកកាហ្វេនៅកន្លែងអំបិលអារបៀបថាហាងកាហ្វេហ្នឹងគេតំបើកបានរយៈឲ្យដែរប៉ុន្តែពួកខ្ញុំអត់ដែរបានចូលចឹងក៏នាំគ្នាចូលទៅអង្គុយផឹកកាហ្វេផឹកភេសជ្ជៈគេថ្មីចឹងណាហើយអង្គុយលេងឲ្យត្រជាក់ខ្លួនមកស្ទុះណាក៏នាំគ្នាដើរចេញទៅមើលស្រុកភូមិគេរបៀបថាយើងដើរតាំងខ្លួនជាភ្ញៀវទេសចរអីចឹងណាហើយបន្ទាប់ពីដើរលេងកណ្ដាលថ្ងៃត្រង់ឆ្អែតចាខ្ញុំមិត្តភក្តិរបស់ខ្ញុំក៏នាំគ្នាថារកម៉ូតូជិះយើងទៅមើលអីកន្លែងណាអីផ្សេងអញ្ចឹងណាចាមានណាម៉ូតូបែកកង់ទៀតហ្នឹងហើយអញ្ចឹងទៅក៏មានសួរមានជាការសួរគេសួរឯងថាកន្លែងប៉ះកង់ណាអីចឹងទៅហើយក៏មករកឃើញកន្លែងប៉ះកង់នៅកន្លែងមួយនេះអ្នកនរគ្នានិយាយទៅគឺថា service គាត់ល្អខ្លាំងមែនចាបន្ទាប់ពីយើងចូលឆែកម៉ូតូប៉ះកង់ហើយហើយពួកខ្ញុំជាមួយនឹងពួកម៉ារបស់ខ្ញុំគឺមិនទៅស្ងៀមទេកុំឲ្យខាតពេលវេលាគឺមានជាការជិះច្រាឆ្វែទៅខាងក្រៅមកខាងចាទៅមើលកន្លែងដើរលេងមើលអីអញ្ចឹងណាហើយក៏សម្រាប់ចិត្តថាចូលកន្លែងដូចជាលំហែកពតនិងថ្ងៃ something ហ្នឹងហើយកន្លែងហ្នឹងវាស្អាតមែនតើហ្មងទេសភាពគេលក្ខណៈថាយើងចូលទៅផឹកស្ទីងផឹកទឹកសុទ្ធអីអញ្ចឹងទៅហើយយើងទៅក្រែបជាមួយនឹង view របស់គេអីអញ្ចឹងណាហើយដំណើរកម្សាន្តរបស់ខ្ញុំអត់ទាន់ចប់ត្រឹមហ្នឹងឯងអ្នកគ្នាពួកខ្ញុំទៅវិលល្ងាចមែនប៉ុន្តែចូលបានច្រើនកន្លែងសាហាវរបៀបថាជិបចប់ជិបចប់គ្រប់កន្លែងអញ្ចឹងណាហើយកន្លែងបន្ទាប់ហ្នឹងគឺខ្ញុំមកកន្លែងមួយនេះឈ្មោះស្អីគេនេះ Atelier ដូច something ហ្នឹងហើយគឺកន្លែងហ្នឹងខយូរហើយតំណងយូរប៉ុន្តែអត់ដែរបានចូលសោះអញ្ចឹងពួកខ្ញុំក៏សម្រេចចិត្តថាចូលកន្លែងហ្នឹងដើម្បីទៅញ៉ាំក្រែមម្រេចដែលគេល្បីនៅកពតហើយបើនិយាយពីរសជាតិរបស់គេវិញហើយមានអារម្មណ៍ថាជាក់ប្លែកឆ្ងាញ់ប៉ុន្តែអ្នកនរគ្នាស្ដាប់មើល reaction ពួកខ្ញុំមកប៉ិនសាហាវហ្មងគឺវាក្រែមរសជាតិពងមាន់អាំង មិនខ្លាចមិនអត់ឆ្ងាញ់មិនដឹងទេដូចតែគោដូចអាពងមាន់អាំង ហើយគោលម្ដងទៅ trip ធំរបស់ខ្ញុំលើកហ្នឹងគឺទៅលក្ខណៈថាយើងទៅ relax និយាយក្នុងចិត្តអីអញ្ចឹងណាយើង stress រឿងការងាររឿងអីចឹងទៅមួយពួកម៉ាក់ហើយមួយទៀតគឺចង់ទៅ celebrate birthday ដែររបៀបថាអូយើងទៅថ្ងៃ31អញ្ចឹងមកវិញថ្ងៃ1ខួបកំណើតយើងអីអញ្ចឹងណាលក្ខណៈថាចង់ជូនខ្លួនឯងទៅដើរលេងទុកធ្វើជាកាដូខួបកំណើតអីអញ្ចឹងណាប៉ុន្តែមានណារកដាក់សាហាវ។